ជំរាបសួរលោកគ្រូអ្នកគ្រូនិងសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាសូមស្វាគមន៍មកកាន់កម្មវិធីស្ពីនចំណេះរបស់ស្ថានីយ៍ផ្សព្វផ្សាយអប់រំ EBC លោកគ្រូឈ្មោះផានវេស្ណារជាគ្រូបង្រៀនជីវវិទ្យាធ្នាក់ទី9នៅក្នុងថ្ងៃនេះលោកគ្រូមានខ្លឹមសារមួយមកបង្ហាញបងប្អូនទាំងអស់គ្នាទាក់ទងទៅនឹងការបំពុលបរិស្ថានភាគ2តើបងប្អូនទាំងអស់គ្នានៅចាំអ្វីខ្លះអំពីការបំពុលបរិស្ថានដូច្នេះដើម្បីឲ្យកាន់តែច្បាស់អំពីការបំពុលបរិស្ថានបន្តយើងនឹងសិក្សាលម្អិតជាមួយលោកគ្រូទាំងអស់គ្នា បាទមេតកាណិមេរៀនអញ្ចឹងថ្ងៃនេះយើងនឹងសិក្សាទៅលើចំណុចទី2និយាយអំពីកង្វាក់ខ្ចាល់ចំណុចទី3ធាតកខ្វក់ចំណុចទី4ការកាត់បន្ថយការប្រាស្រ័យឡើងវិញនិងការកែឆ្នៃសំណល់បាទបងប្អូនទាំងអស់គ្នានេះគឺជាមេតកាណិមេរៀនរបស់យើងបាទអញ្ចឹងយើងសូមចូលទៅដល់ស្លាយបន្ត បាទស ্লাই តបន្តរបស់យើងនេះគឺបង្ហាញអំពីចំណុចទី2ដែលនិយាយអំពីទឹកបាទអញ្ចឹងគេថាទឹកគឺជាសារធាតុមានប្រយោជន៍សម្រាប់ជីវិតបាទអញ្ចឹងបងប្អូនទាំងអស់គ្នាប្រកាសជាដឹងថាទឹកគឺជាសារធាតុមួយដែលមានសារៈសំខាន់ណាស់សម្រាប់ជីវិតអញ្ចឹងមិនថាតែជីវិតរបស់មនុស្សសត្វឬក៏រុក្ខជាតិគឺត្រូវការទឹកទាំងអស់បាទមួយទៀតគេថាទឹកគ្របដណ្ដប់ពី70%នៃផ្ទៃដីប៉ុន្តែធនធានទឹកស្អាតមានតិចតួចប៉ុណ្ណោះទេដែលអាចយកមកប្រើប្រាស់បានអញ្ចឹងយើងឃើញថានៅលើភពផែនដីរបស់យើងនេះ តែទឹកហ្នឹងគឺវាមានចរានជាងផ្ទៃទ្វីបរហូតដល់70%មិនតែទឹកសាបដែលអាចយកមកប្រើប្រាស់បានហ្នឹងគឺមានត្រឹមតែតិចតួចតែប៉ុណ្្នឹងទេបាទចំណុចមួយទៀតគេថាតំបន់ជាច្រើននៅលើពិភពលោកធនធានទឹកត្រូវបានគេប្រើប្រាស់ហួសកម្រិតបាទអញ្ចឹងមានថាតំបន់មួយចំនួនឬក៏តំបន់ផ្សេងផ្សេងនៅលើពិភពលោកហ្នឹង គឺម <tartic> ានការប្រើប្រាស់ឬក៏ការទៀងយកទឹកហ្នឹងទៅប្រើហួសកម្រិតអញ្ចឹងគឺធ្វើឲ្យមានការខ្វះខាតទឹកឬក៏ដោយសារតែទឹកសាបឬក៏ទឹកដែលយើងយើងមកប្រើប្រាស់បានហ្នឹងវាមានតិចតួចឹងកាលណាដែលប្រើហួសកម្រិតទៅវាធ្វើឲ្យប៉ះពាល់ផងដែរបានអញ្ចឹងយើងសូមចូលទៅ slide បន្ត បាទស ্লাই តបន្តនេះគឺជារូបភាពមួយដែលបងប្អូនទាំងអស់គ្នាអាចសង្កេតឃើញថានេះគឺជាទឹកបាទអញ្ចឹងគឺជាទឹកជ្រោះមែនទេមានតែទឹកជ្រោះទេដែលមាននៅលើភពផែនដីយើងឃើញថាមានទីទឹកស្អាតឬក៏ទឹកសមុទ្រនឹងផ្សេងៗដែលមានលហូតដល់70%ប៉ុន្តែទឹកស្អាតដែលយើងអាចយកមកប្រើប្រាស់បានហ្នឹងគឺមានតែតិចតួចបន្តិចប៉ុណ្្នឹងទេអញ្ចឹងបើសិនជាមានការប្រើប្រាស់ហួសកម្រិតចឹងទៅគឺធ្វើឲ្យប៉ះពាល់ផងដែរបាទអញ្ចឹងយើងសូមចូលទៅស ্লাই តបន្ត បានស្លាយបន្តនេះគេថាធនធានទឹកកំពុងរងការបំពល់ដោយសារតែសំណើឧស្សាហកម្មលូទឹកសម្អុយសំណើគីមីនឹងសារធាតុចិញ្ចឹមម្ខាងមកពីលំហកសិកម្មបានអញ្ចឹងយើងឃើញថាធនធានទឹកហ្នឹងកំពុងតែរងការបំពល់ដែលបានអញ្ចឹងយើងឃើញថាការបំពល់ចេញពីរោងចក្រឬក៏កសិកម្មសំណើគីមីផ្សេងៗហ្នឹងគឺបានបង្ហូរចោលទៅក្នុងប្រភពទឹកអញ្ចឹងគឺធ្វើឲ្យមានការបំពល់ទឹកផងដែរបានអញ្ចឹង point ទីទីបងប្អូនទាំងអស់គ្នាអាចសង្កេតតាមរូបភាពនេះយើងឃើញថានេះគឺជាការបង្ហូរទឹកស ដែលក្នុងប្រពោគទឹកដែលវាចេញពីដែលជាមានទុកនៅកាកសំណល់ហើយបងហូចេញពីរោងចក្រឧស្សាហកម្មផ្សេងផ្សេងនឹងឯងបាទអញ្ចឹងយើងសូមចូលទៅស្ ্লাই ដបន្ត បានស្រាយបន្តគេថាសារធាតុបំពល់ទឹកមានធ្លាក់ចុះទៅក្នុងទឹកស្ទឹងទន្លេបឹងបួរការធ្លាយកម្ពុប្រេងក៏កើតមានដោយនាវាដឹកប្រេងធំធំនៅក្នុងសមុទ្របានអញ្ចឹងយើងឃើញថាมันមិនមែនមានតែកាក់សំណោរបស់ឧស្សាហកម្មឬក៏រោងចក្រប៉ុណ្ណឹងទេដែលបង្ហូរចុះទៅក្នុងប្រពុះទឹកធ្វើឲ្យមានការបំពល់ទឹកអញ្ចឹងសម្បីតែនៅពេលដែលទឹកនឹងមានការបំពល់ហើយគឺវាបានហូរទៅចុះទៅស្ទឹង បងឬក៏ទលេផ្សេងៗហើយមួយវិញទៀតតើទៅទាំងការនីវៀដែលដឹកប្រេងនៅលើប្រភពទឹកឬឧទាហរណ៍ដូចជាដឹកនៅលើសម្មត់ចឹងកាលណាដែលមានធ្លាយចឹងຖືអមមានការកកពុបប្រេងនឹងចូលទៅក្នុងទឹកចឹងទៅគឺຖືអមមានការបំពល់ទឹកផងដែរហើយបងប្អូនទាំងអោកនេះអាចសង្កេតតាមរយៈរូបភាពនេះយើងឃើញថាមានការនីវៀនេះគឺបានធ្លាយធុងប្រេងចឹងទៅຖືអមមានការកកពុបប្រេងហូរចូលទៅក្នុងប្រភពទឹកក៏ຖືអមមានការបំពល់នៅប្រភពទឹកនឹងផងដែរបានចឹងយើងសូមចូលទៅស្លាយបន្ត បាទស ্লাই តបន្តនេះគឺថាធាតុក៏ខ្វះដែលជាប្រភពនៃការបំពុះទឹកមានដូចខាងក្រោមបាទអញ្ចឹងយើងឃើញថាទៅមើលថាតើធាតុក៏ខ្វះមួយចំនួនឬក៏ធាតុមួយចំនួននេះຖືថាមានការបំពុះទឹកនឹងមានអីខ្លះបាទអញ្ចឹងយើងឃើញទីមួយគឺជាសំណល់សារៃរៀងបាទអញ្ចឹងសំណល់សារៃរៀងនេះគឺជាសំណល់ដែលយើងបានមកពីផ្ទះបាយសំណល់ដែលបានមកពីរុក្ខជាតិឬក៏សំណល់ដែលបានមកពីសัตว์នឹងឯងអញ្ចឹងគេឲ្យឈ្មោះថាគឺជាសំណល់សារៃរៀងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចសង្កេតតាមរយៈរូបភាពនេះគឺជាក បាទអញ្ចឹងយើងសូមចូលទៅដល់ slide បន្ត។បាទកាកសំណោមួយទៀតគេថា slide បន្តនេះគឺបង្ហាញអំពីកាកសំណោអសរិយរៀងវិញម្ដងបាទអញ្ចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាបានស្គាល់ពីកាកសំណោសរិយរៀងហើយយើងមកមើលពីកាកសំណោអសរិយរៀងវិញម្ដងបាទអញ្ចឹងនេះគឺជារូបភាពមួយដែលបងប្អូនទាំងអស់គ្នាអាចសង្កេតឃើញថាដូចជាทอง plastic ឬក៏ด็อป joy ហ្នឹងគេហៅថាគេជាកាកសំណោដែរប៉ុន្តែគឺជាកាកសំណោអសរិយរៀងបាទអញ្ចឹងយើងសូមចូលទៅដល់ slide បន្ត។ បងស ্লাই ด์បន្តនេះគឺបង្ហាញអំពីចំណុចទី2.1ដែលនិយាយអំពីសំណល់សរីរាង្គបាទអញ្ចឹងបងប្អូនស្គាល់ហើយថាតើសំណល់សរីរាង្គនេះគឺជាអីបាទអញ្ចឹងសំណល់សរីសំណល់សរីរាង្គភ្នាក់ច្រើនគឺជាសំណល់ដែលចេញពីរោគជាតិនិងសัตว์បាទអញ្ចឹងមានថាសំណល់សរីរាង្គនេះភ្នាក់ច្រើនគឺចេញពីរោគជាតិនិងសัตว์បាទដោយ ឧទាហរណ៍ដូចជាកាតិចបន្លែឬក៏បន្លែដែលរលួយឬក៏កាក់សំណោផ្ទះបាយរយើងបោះចោលឬក៏យើងយកទៅចោលនៅកន្លែងណាមួយចឹងអាហ្នឹងគេហៅថាគឺជាកាក់សំណោដែរតែគេជាប្រភេទកាក់សំណោសេរីរៀងដែលចេញពីរោគគិត្តឬក៏សัตว์បាទសំណោទាំងនេះគឺជាកាក់សំណោដែលអាចបំបាយបានដោយប៉ាតរីដែរចឹងសំណោទាំងអស់ហ្នឹងវាគឺជាកាក់សំណោមួយដែលចេញពីសัตว์ឬក៏រោគគិត្តចឹងចំពោះប៉ាតរីគឺវាអាចបំបាយកាក់សំណោហ្នឹងបាន មួយទៀតទឹកសំអុយនឹងកាកសំណល់ដែលផលិតចេញពីរោងចក្រផលិតស្បៀងអាហារបាទអញ្ចឹងកាកសំណល់ដែលចេញពីរោងចក្រផលិតស្បៀងអាហារហ្នឹងឧទាហរណ៍ដោយវាមានសំណល់ណាមួយដែលអាចរលួយអញ្ចឹងទៅចឹងសំណល់ទាំងអស់ហ្នឹងអាចចេញពីរោគវិជាតិឬក៏ចេញពីសារជាតិអញ្ចឹងទៅគឺធ្វើឲ្យមានការបំបាយបានអញ្ចឹងអាហ្នឹងគេហៅថាគឺជាសំណល់សរីរាង្គបាទអញ្ចឹងយើងសូមចូលទៅស្លាយបន្ត បាទស ্লাই តបន្តនេះបងប្អូនទាំងអស់គ្នាអាចសង្កេតឃើញតាមរយៈរូបភាពនេះយើងឃើញថាវាអាចជាកាកសំណល់មួយដែលចេញពីរោងចក្រអញ្ចឹងយើងឃើញថាគឺជាកាកសំណល់បោះរុក្ខជាតិបាទអញ្ចឹងយើងឃើញថាស្លឹករុក្ខជាតិបន្លាយណាដែលវាអត់ល្អគេបោះចោលអញ្ចឹងទៅគឺគេយកបោះចោលម្ដុំហើយកាកសំណល់ទាំងអស់ហ្នឹងគឺជាប្រភេទកាកសំណល់មួយដែលអាចបំផៃបានដែរប៉ាតិរីបាទអញ្ចឹងយើងសូមចូលទៅដល់ស្លាយបន្តបាទស្លាយបន្តនេះគឺបង្ហាញអំពីបាទសារសមាសធិធសរីរៀងមានន័យថា វាមានសមាសធិកាបោននៅខាងក្នុងនោះឬក៏និយាយម្យ៉ាងនិយាយយ៉ាងខ្លីមានន័យថាអាចបំបាយបានដោយប៉ាតរីឬក៏ផ្សិតអញ្ចឹងមានន័យថាតកតូនទៅនឹងកាកសំណើសរិយរៀងនេះគឺគេផ្ដោតសំខាន់ទៅលើកាកសំណើដែលមានផ្ទុកនៅសមាសធិកាបោននៅខាងក្នុងហ្នឹងអញ្ចឹងគឺវាមានផ្ទុកសមាសធិកាបោននៅខាងក្នុងដែលកាកសំណើទាំងអស់ហ្នឹងគឺបានបញ្ចែងពីរោគជាតឬក៏បានបញ្ចែងពីសត្វនឹងឯងហើយកាកសំណើដែលបញ្ចែងពីរោគជាតឬក៏សត្វហ្នឹងគឺវាអាចបំបាយបានដោយប៉ាតរីឬក៏ពពុះ បាទអឺមួយទៀតក្នុងន័យនេះសំណល់សរីរាង្គគឺជាសំណល់ដែលជាភិវៈមានជីវិតបាទមានរុក្ខជាតិឬក៏សัตว์បាទអញ្ចឹងដូចលោកគ្រូបានបញ្ជាក់អញ្ចឹងគឺមានថាសំណល់ប្រភេទសំណល់សរីរាង្គនេះគឺជាប្រភេទសំណល់មួយដែលបានបញ្ចេញឬក៏បានសល់ទៅពីរុក្ខជាតិឬឬក៏ការបញ្ចេញឡើងដោយសัตว์ហើយការសំណល់ទាំងតែចេញពីប្រភពទាំងពីរហ្នឹងគឺប៉ាតេរីឬក៏ផ្សិតហ្នឹងអាចបំផាយបានបាទអញ្ចឹងយើងសូមចូលទៅស្លាយបន្ត បាទស ্লাই តបន្តនេះបងប្អូនទាំងអស់គ្នាអាចសង្កេតតាមរយៈរូបភាពបាទអញ្ចឹងយើងឃើញថាកាកសំណល់របស់សัตว์ឬក៏កាកសំណល់របស់រុក្ខជាតិហ្នឹងគឺត្រូវបានយកមកបំផាយឬក៏ត្រូវបានយកមកទុកធ្វើជាជីកំប៉ុសដើម្បីបំផាយទៅជាសារធាតុចិញ្ចឹមផ្សេងៗអញ្ចឹងអញ្ចឹងយើងឃើញថាគេជិះកាកសំណល់របស់បន្លែឬក៏ជាកាកសំណល់របស់សัตว์អញ្ចឹងនៅពេលដែលគេយកមកដាក់ចូលគ្នាអ៊ីចឹងទៅគឺពពួកបាក់តេរីហ្នឹងអាចបំផាយបានហើយខ្លាយទៅជាជីជីកំប៉ុសឬក៏បង្កើតបានជាសារធាតុចិញ្ចឹមអីផ្សេងៗបាទអញ្ច បាទស ্লাই តបន្តនេះគេថាវាគឺជាកະសំណល់ដែលចេញពីរោគជាតិនិងសារតហើយកະសំណល់ដែលផលិតចេញពីរោងចក្រផលិតអាហារក៏ដាស់ជាប្រភពនៃកខ្វក់ នៅក្នុងទឹកផងដែរបាទអញ្ចឹងមានថាបាទទោះបីវាគឺជាប្រភេទកាក់សំណល់ដែលយើងហៅថាជាសំណល់សេរីរៀងដែលបញ្ចេញពិសាទរុក្ខជាតិហើយអាចបំបាយបានដោយប៉ាដេរីឬក៏ផ្សិតនឹងបានមែនអញ្ចឹងបើសិនជាវាចេញពីស្បៀងអាហារមកឬយើងមិនបានយកវាទៅចោលឲ្យបានត្រឹមត្រូវឬក៏យើងមិនបានកោបវាឲ្យបានទុកដាក់វាឲ្យបានល្អទេបើសិនជាយើងបោះចោលទៅក្នុងប្រភពទឹកវាក៏ធ្វើឲ្យមានការបំពុលទឹកផងដែរបាទអញ្ចឹងយើងសូមចូលទៅស្លាយបន្ត បានឆ្លៃមន្តើគេថាប្រសិនបើសំណល់មានលក្ខណៈបែបធំធេងនោះនឹងធ្វើឲ្យអុកស៊ីសែននៅក្នុងទឹកធ្លាក់ចុះនាំទៅរកការស្លាប់នៃត្រីនិងភេរវីរុសនានានៅក្នុងទឹកឲ្យកម្ពស់ទឹកកັນតារៈជាងមុន ដោយសារតែកម្រិតកកកចច្រើនបាទអញ្ចឹងមានន័យថាកាណណាដែលយើងបោះចោលកសំណល់ដែលបានពីរោគាជាឬក៏សัตว์ទាំងអស់ហ្នឹងចូលទៅក្នុងប្រភពទឹកអញ្ចឹងຖືថាមានការបំពុលទឹកអញ្ចឹងកាណណាដែលຖືមានការបំពុលទឹកវាຖືឲ្យមានការស្លាប់ត្រីឬក៏រោគាជាដែលដោះនៅខាងក្នុងទឹកហ្នឹងហើយមួយទៀតគឺຖືឲ្យបឹងឬក៏កន្លែងណាយើងបោះហ្នឹងវាคล้ายទៅជារយៈដែលសាតែមានមានពពកកកនឹងច្រើនដែលຖືឲ្យមានคล้ายទៅជារយៈនឹងឯងបាទអញ្ចឹងយើងសូមចូលទៅស ্লাই ด์បន្ត បាទស ্লাই តបន្តគឺបង្ហាញអំពីចំណុចទី2.2ដែលនិយាយអំពីសំនោលអសរីរាងវិញម្ដងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាទៅមើលថាតើសំនោលអសរីរាងហ្នឹងគឺជាអ្វីបាទអញ្ចឹងគេថាសំនោលអសរីរាងគឺជាសំនោលដែលបានមកពីភវៈគ្មានជីវិតឧទាហរណ៍ឥតជីវិតហើយផ្លាស្ទិកថ្នាំសំឡាប់សត្វឥតឬក៏កំប៉ុងមានន័យថាប្រភេទសំនោលអសរីរាងហ្នឹងគឺជាប្រភេទសំនោលដែលបានមកពី អភិវៈដែលអត់ជីវិតបាទអញ្ចឹងយើងឃើញថាភិវៈដែលអត់មានជីវិតបាទយើងឃើញដូចជាមានដីឬក៏ទឹកមានឬក៏ខ្សាច់ឯផ្សេងផ្សេងក៏មានកាកសំណល់ដែរហើយភិជាយើងឃើញថាគឺមានដូចជាពពក plastic នេះគឺយើងអត់ឃើញមានជីវិតទេហើយមួយទៀតតែកតើតឹងដំណសម្រាប់សត្វល្អត់ដែលជាធ្នាមកំប៉ុងឬក៏ជាធ្នាមបាញ់ហ្នឹងក៏វាអត់មានជីវិតដែរប៉ុន្តែវាក៏បានបានវាក៏បានបន្សល់ទុកជាកាកសំណល់មួយដែលធ្វើឲ្យប៉ះពាល់ទៅដល់បរិស្ថានរួមជាមួយនឹងប្រព័ន្ធទឹកផងដែរ បាទអញ្ចឹងគេថាបណ្ដាមកពីការជីកយករ៉ែនិងការចាក់កាក់សំណល់សារធាតុគនិចទៅក្នុងទឹកផ្លូវទឹកហើយសំណល់ខ្លះមានសារធាតុបារតនិងសំណល់ដែលជាសារធាតុបំពល់ចំពោះមនុស្សនិងសัตว์បាទអញ្ចឹងមានថាសារធាតុទាំងអស់ហ្នឹងកាលណាដែលយើងបោះចោលវាទៅក្នុងបរិភពទឹកឬក៏ក្បែរបរិភពទឹកហ្នឹងគឺទើបវាធ្វើឲ្យមានការហូរចោលទៅក្នុងបរិភពទឹកពោលសារធាតុខ្លះគឺវាមានផ្ទុកនៅជាតិបារតឬក៏សំណល់អញ្ចឹងកាលណាដែលយើងបោះចោលទៅក្នុងបរិភពទឹកអញ្ចឹងទៅ ហើយវាធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពរបស់មនុស្សនិងសត្វផងដែរបានអញ្ចឹងយើងសូមចូលទៅ slides បន្ត បាទស ্লাই តបន្តនេះគឺបងប្អូនទាំងអស់គ្នាអាចសង្កេតតាមរយៈរូបភាពបាទអញ្ចឹងយើងឃើញថានេះគឺជាប្រភពទឹកមួយឬក៏ជាកលលៃនៃការបង្ហូរទឹកមួយអញ្ចឹងយើងឃើញថាមានកាកសំណល់ច្បាស់ច្បាស់អញ្ចឹងយើងឃើញថាកាកសំណល់យើងយកទៅបោះចូលនៅក្នុងប្រភពទឹកហ្នឹងវាធ្វើឲ្យទឹកហ្នឹងស្អុយហ្នឹងគឺនឹងគឺជាប្រភពនៃការធ្វើឲ្យមានការបំពុលទឹកអញ្ចឹងការណាដែលមានសារតឬក៏មានមនុស្សឆ្លងកាត់ឬក៏ប្រើប្រាស់ទឹកទាំងអស់ហ្នឹងគឺវាធ្វើឲ្យប៉ះពាល់ដល់សុខភាពផងដែរវាពួរសារធាតុទាំងអស់ហ បាទដូច្នេះកាណារដែលមនុស្សនិងសត្វយើងមកប្រើប្រាស់គឺវាធ្វើឲ្យប៉ះពាល់ដល់សុខភាពហើយអញ្ចឹងយើងសូមចូលទៅដល់ស ্লাই ด์បន្ត បាទស ্লাই ដបន្តនេះគេថាបំរាបំរាធ្នាមសម្រាប់សត្វល្អិតដែលនាំសារធាតុបំពល់ទាំងនោះចូលទៅក្នុងដីនិងហូរចូលទៅក្នុងទឹកផងដែរបាទអញ្ចឹងយើងឃើញថាការដែលយើងប្រើប្រាស់នៅធ្នាមសម្រាប់សត្វល្អិតឬក៏ធ្នាមពលគីមីផ្សេងៗអញ្ចឹងអញ្ចឹងអាធ្នាមទាំងអស់ហ្នឹងវាជាប់នៅកន្លែងសបោដបឬក៏កំប៉ុងហ្នឹងអញ្ចឹងការណាដែលយើងបោះចូលទៅក្នុងប្រភពទឹកឬក៏យើងបោះចោលទៅលើដីអញ្ចឹងសារធាតុទាំងអស់ហ្នឹងវាក៏បានហូរចូលទៅក្នុងដីធ្វើឲ្យមានការបំពល់ដីមួយទៀតគឺការណាដែលយើងបោះ បាទអញ្ចឹងគេថាការណែដែលមានការបំពល់គឺវាចេះអតិពលនៅក្នុងខ្សែអាហារបាទអញ្ចឹងមានន័យថាការណែដែលយើងបោះ ជាសបកកំប៉ុងដែលមានផ្ទុកសារធាតុគីមីចូលទៅក្នុងទឹកទៅຖືວ່າមានការបំពុលទឹកអញ្ចឹងកាលណាដែលຖືមានការបំពុលទឹកវាຖືឲ្យប៉ះពាល់ដល់ឬក៏ចេះអតិពលតដខ្សែអាហារដែលមាននៅក្នុងទឹកផងដែរអញ្ចឹងបងប្អូនទាំងអស់គ្នាអាចសង្កេតតាមរយៈរូបភាពនេះយើងឃើញថានេះគឺជាអតិពលរបស់សបកធ្នាមកំប៉ុងគីមីមួយដែលយើងបោះចូលទៅក្នុងទឹកហើយវាຖືឲ្យប៉ះពាល់ដល់ចេះអតិពលដល់ខ្សែអាហារផងដែរអញ្ចឹងយើងឃើញថាកាលណាដែលយើងមានការ បោះចោលកាក់សំណល់ទាំងអស់នឹងចូលទៅក្នុងប្រភពទឹកជាងទៅគឺវាធ្វើឲ្យប៉ះពាល់ទៅដល់ទឹកខ្លាំងទៅទីទឹកហ្នឹងទឹកហ្នឹងខ្លះទៅជាពុលហិញចឹងរុក្ខជាតិដែលនៅខាងក្នុងទឹកហ្នឹងគឺបានងាប់ឬក៏ត្រីមួយចំនួនហ្នឹងគឺត្រូវបានងាប់មួយចំនួនផងដែរហើយយើងឃើញថាកាលណាដែលបោះចូលទៅក្នុងប្រភពទឹកវាធ្វើឲ្យពពុះសារាយហ្នឹងត្រូវបានងាប់អញ្ចឹងក៏ពពុះសារាយហ្នឹងយើងដឹងថាត្រីតូចតូចភាចិនវាអាចស៊ីសារាយឬក៏ពពុះ plankton រុក្ខជាតិអញ្ចឹងកាលណាដែលទឹកនឹងពុលវាធ្វើ ជាងងាប់ដែរហើយមួយទៀតកាលណាដែលថ្ថុយៗនឹងអត់មាន AC ហើយមួយទៀតថ្ថុំហ្នឹងក៏អាចស៊ីស្រីថ្ថុយនឹងបន្តបន្តទៀតហើយមួយទៀតថ្ថុំហ្នឹងក៏បានស៊ីដោយសារសັດស្លាសបន្តបន្តទៀតអញ្ចឹងមានន័យថានេះគឺជាអតិពលមួយនៃការបំពល់ទឹកអញ្ចឹងកាលណាដែលមានការបំពល់ទឹកវាធ្វើឲ្យជាអតិពលទៅដល់ខ្សែអាហារផងដែរបាទអញ្ចឹងយើងសូមចូលទៅស ্লাই ด์បន្ត បាទស ্লাই តបន្តរបស់យើងនេះគឺបង្ហាញអំពីចំណុចទី3ដែលនីយម2ការឡើងកម្ដៅបាទអញ្ចឹងគេថាដំណើរការផលិតផលរបស់រោងចក្រនៅតាមតលេបង្បញ្ញចេញការសំណល់ដែលមានសេតានហាហ្វីបខ្ពស់ចូលអញ្ចឹងប្រព័ន្ធទឹកនាំមកមានការឡើងកម្ដៅ ដែលធ្វើឲ្យត្រីងប់ឬក៏ជាក្នុងទឹកហ្នឹងងប់ដែរអញ្ចឹងកាលណាដែលយើងបោះចោលកាក់សំណោបផ្សេងៗដែលធ្វើឲ្យមានការកានក្នុងខាងក្នុងទឹកអញ្ចឹងកាលណាដែលធ្វើមានការកានការកានក្នុងទឹកធ្វើឲ្យទឹកហ្នឹងខ្លាយទៅជាទឹកបំពុលមួយហើយអញ្ចឹងកាលណាដែលវាទឹកហ្នឹងខ្លាយទៅជាទឹកពុលអញ្ចឹងសัตว์ត្រីឬក៏រុក្ខជាតិដែលរស់នៅក្នុងទឹកហ្នឹងក៏ត្រូវការបំពុលហ្នឹងហើយក៏ត្រូវបានងប់ផងដែរបាទអញ្ចឹងយើងសូមចូលទៅស ্লাই ด์បន្ត បាទស ্লাই តបន្តនេះបងប្អូនទាំងអស់គ្នាអាចសង្កេតតាមរយៈរូបភាពនេះបាទអញ្ចឹងយើងឃើញថាការណានមានការបោះចោលនៅសារធាតុគីមីមួយដែលវាមានសីតុណ្ហភាពខ្ពស់ឬក៏បោះចោលໄວ້មួយដែលមានសារធាតុសំដៅសីតុណ្ហភាពខ្ពស់ចូលទៅក្នុងហ្នឹងវាធ្វើឲ្យមានការរកកានឡើងកម្ដៅហើយមានធ្វើឲ្យមានការបំពុលទឹកនឹងឯងអញ្ចឹងត្រីដែលរស់នៅខាងក្នុងហ្នឹងឬក៏ឬក៏រុក្ខជាតិដែលរស់នៅខាងក្នុងទឹកហ្នឹងក៏ត្រូវបានងាប់ទៅតាមនឹងដែរបាទអញ្ចឹងយើងសូមចូលទៅស ্লাই តបន្ត បាទស ্লাই តបន្តចំណុចទី2.4ដែលបង្ហាញអំពីផ្នែកងារបង្ករោគបាទអញ្ចឹងគេថាការណាមានការបំពើទឹកនោះមិនមានការការឡើងនៃផ្នែកងារបង្ករោគដូចជាប៉ាតេរីអាមីបបេរូដង្កូវប្រាសិត ដែលនាំទៅរោគជំងឺអាសានរោគเรียกមួយជំងឺថ្លាមក្រូនពវៀនបាទអញ្ចឹងកាលណាដែលមានការបំពល់ទឹកឲ្យវាធ្វើឲ្យបពួរប៉ាតេរីឬក៏បពួរប្រទិសឬក៏មីបនៅដែលមាននៅខាងក្នុងទឹកហ្នឹងវាធ្វើឲ្យវាមិនលូតលាស់បានច្រើនអញ្ចឹងកាលណាដែលលូតលាស់បានច្រើនហើយមនុស្សទឹកហ្នឹងតែប្រើប្រាស់ឬក៏សัตว์យកទៅផឹកវាផឹកចឹងទៅវាធ្វើឲ្យប៉ះពលដល់សុខភាពដែលធ្វើឲ្យមានជាជំងឺเรียกមូលបាទអាសានរោគឬក៏ជំងឺពវៀនផ្សេងៗអញ្ចឹងនេះគឺជាឧទិដ្ឋិផលមួយដែលកាលណាដែលមានធ្វើឲ្យមានការបំពល់ទឹក ពូបាក់តេរីឬក៏ជាពពោះអាមីបឬក៏ពពោះប្រតិសហ្នឹងវាមានការកាឡើងច្រើនបែរអញ្ចឹងពពោះទាំងអស់ហ្នឹងគឺសំសឹងតើជាភ្នាក់ងារបង្ករោគបែរអញ្ចឹងយើងសូមចូលទៅស្លាយបន្តបាទស្លាយបន្តនេះគឺជារូបភាពមួយដែលបងប្អូនទាំងអស់គ្នាអាចសង្កេតបានបែរអញ្ចឹងបើសិនជាទឹកហ្នឹងមានការបំពល់ដោយការបោះចោលកាក់សំណ orp ផ្សេងៗចូលទៅក្នុងទឹកហ្នឹងអញ្ចឹងយើងឃើញថាទឹកហ្នឹងប្រែពណ៌ទៅជាពណ៌ខ្មៅអញ្ចឹងយើងឃើញថាមានពពោះបាក់តេរីឬក៏ពពោះប្រតិសឬក៏អាមីបផ្សេងៗនៅក្នុងទឹកហ ពូវាទាំងអស់ហ្នឹងគឺជាផ្នែកងារមួយដែលបង្កជាជំងឺទៅដល់មនុស្សសាស្ត្រក្នុងរុក្ខជាតិផងដែរអញ្ចឹងកាលណាដែលវាធ្វើឲ្យមនុស្សសាស្ត្រឈឺអញ្ចឹងទៅអាចបង្កទៅជាជំងឺអាសនៈរោគរាកមួលឬក៏ជំងឺថ្លើមផ្សេងផ្សេងឬក៏ជាជំងឺពូវៀនផងដែរបាទអញ្ចឹងយើងសូមចូលទៅស ্লাই ด์បន្ត បាទស ্লাই តបន្តនេះគឺបង្ហាញអំពីចំណុចទី2.5នៃនីយម2ការទប់ស្កាត់កង្វាក់ទឹកបាទអញ្ចឹងយើងទៅមើលថាតើយើងដឹងហើយថាតើមានធៀបអីខ្លះដែលបង្កឲ្យមានជាកង្វាក់ទឹកអញ្ចឹងយើងទៅមើលថាតើមានវិធីអីខ្លះដែលជួយបង្ការក្នុងការទប់ស្កាត់នៃកង្វាក់ទឹក បាទអញ្ចឹងនេះថាការបង្កកំការផលត្រូវប្រាថ្នាំសម្រាប់សត្វល្អិតក្នុងបរិមាណតិចតួចបាទអញ្ចឹងតេតតឹងទៅនឹងការបង្កកំការផលបាទអញ្ចឹងតេតតឹងទៅនឹងការដាំដំណាំឯផ្សេងផ្សេងអញ្ចឹងបើស្អរនេះយើងប្រើប្រាស់ណែថ្នាំសម្រាប់សត្វល្អិតហ្នឹងគឺយើងត្រូវប្រើក្នុងបរិមាណមួយដែលត្រឹមត្រូវឬក៏យើងប្រើប្រាស់ក្នុងបរិមាណមួយតិចតួចដើម្បីកាត់បន្ថយនៃការមົນពុលផងដែរបាទមួយទៀតការសំណល់របស់មនុស្សបាទអញ្ចឹងគឺស້າງសង់បង្គុនហ្នឹង អនាម័យនឹងឲ្យឆ្ងាយពីប្រភពទឹកបាទអញ្ចឹងតែកតទៅទៅនឹងការសំណើរបស់មនុស្សមិនថាជាទឹកនោមឬក៏ជាលាមកទេអញ្ចឹងគឺយើងត្រូវតែសាងសង់អបង្គរអនាម័យនឹងឲ្យឆ្ងាយពីប្រភពទឹកឬក៏មិនត្រូវទៅបន្ទោបង់នៅក្នុងក្បែរប្រភពទឹកឬក៏មិនត្រូវសាងសង់បង្គរអនាម័យនឹងនៅក្បែរប្រភពទឹកទេអញ្ចឹងគឺវាធ្វើឲ្យមានការបំពុលទឹកឬក៏ហូរចូលទៅក្នុងទឹកផងដែរបាទអញ្ចឹងយើងសូមចូលទៅស្លាយបន្ត បាទស ্লাই តបន្តនេះគឺបងប្អូនទាំងអស់គ្នាអាចសង្កេតបានបាទអញ្ចឹងតែកតឹងតំណកម្ពុងថ្នាមអាកាសសំទោថ្នាមគីមីឬក៏ការធ្វើសាងសង់បង្គុននៅក្បែរប្រភពទឹកហ្នឹងគឺយើងមិនត្រូវសាងសង់ឬក៏មិនត្រូវប្រើប្រាស់សាធ្យាគីមីហ្នឹងច្រើនហួសកម្រិតដែលធ្វើឲ្យប៉ះពាល់ទៅដល់ការបំពុកបំពើទឹកឬក៏បរិស្ថានទេបាទអញ្ចឹងយើងសូមចូលទៅស ্লাই តបន្ត បានស្ ্লাই មន្តគេថាថងផ្លាស្ទិកនឹងកាក់សំណោផ្សេងផ្សេងបាទអញ្ចឹងគេថាប្រើផ្លាស្ទិកឲ្យបានតិចទូចបំផុតហើយកប់វាឲ្យជ្រៅទៅក្នុងដីឲ្យឆ្ងាយពីបពុពទឹក បាទអញ្ចឹងតែកតើតើនៅការប្រើប្រាស់នៅផ្លាស្ទិកបាទអញ្ចឹងយើងឃើញថាថង់ផ្សេងផ្សេងឬក៏ប្រអប់ជួរអីក្នុងផ្សេងផ្សេងនេះគឺយើងកាត់បន្ថយនៃការប្រើប្រាស់ហើយមួយទៀតបើសិនជាយើងប្រើប្រាស់ហើយយើងត្រូវតែបោះចោលឲ្យមានសម្ដាប់ធ្នាប់ឬក៏ដាក់នៅក្នុងធុងសម្អាងឬក៏យើងទៅបោះចោលឆ្ងាយពីប្រភពទឹកមួយទៀតបើសិនជាយើងអាចយើងអាចកប់ឲ្យឆ្ងាយពីប្រភពទឹកអញ្ចឹងការណាដែលយើងធ្វើអញ្ចឹងទៅគឺវាកាត់បន្ថយនៃការពពុលទឹកផងដែរបាទអញ្ចឹងយើងសូមចូលទៅស ্লাই តបន្ត បាទស ্লাই តបន្តនេះគឺបង្ហាញអំពីសំណល់ពីរោងចក្រកែច្នៃបាទអញ្ចឹងសំណល់ទាំងនោះត្រូវដកយកទៅកបឲ្យទៅសំទុទៅចោលឬក៏ទៅកបឲ្យឆ្ងាយពីប្រភពទឹកនិងកបឲ្យជ្រៅមានន័យថាយើងត្រូវតែកាក់សំណល់ដែលចេញពីរោងចក្រហ្នឹងយើងយកទៅកបឲ្យឆ្ងាយឬក៏បោះចោលឲ្យឆ្ងាយហ្នឹងកបឲ្យជ្រៅដើម្បីកុំឲ្យវាហូរចូលទៅក្នុងទឹកអញ្ចឹងគឺធ្វើឲ្យប៉ះពាល់ដល់ប្រភពទឹកផងដែរបាទមួយទៀតប្រេងម៉ាស៊ីនដែលបូមស្ដារចេញពីយានយន្តនិងម៉ាស៊ីននាន អើហើយឆ្ងាយពីប្រព័ន្ធទឹកនិងមិនត្រូវលៀងយានយន្តនឹងនៅក្នុងប្រព័ន្ធទឹកទេបាទអញ្ចឹងតេតតឹងទៅនឹងការផ្លាស់ប្ដូរប្រេងម៉ាស៊ីនម៉ូតូឬក៏ឡាននឹងយើងអាចកាត់បន្ថយឬក៏យើងធ្វើការប្ដូរយូរៗម្ដងហើយមួយទៀតតេតតឹងទៅនឹងបើសិនជាប្រេងទាំងអស់ហ្នឹងដែលយើងបង្ហូរចេញពីយានយន្តនឹងហើយគឺយើងត្រូវតែបោះចោលវាឬក៏យកវាទៅចាក់ឲ្យឆ្ងាយពីប្រព័ន្ធទឹកដើម្បីកុំឲ្យមានការបំពុលបាទអញ្ចឹងយើងសូមចូលទៅស្លាយបន្ត បាទស ্লাই តបន្តនេះគឺបង្ហាញអំពីចំណុចទី3ដែលនិយាយអំពីកង្វក់ដីបាទអញ្ចឹងគេថាជាវត្តមានរបស់សារធាតុពលចូលទៅខាងក្នុងដីបាទអញ្ចឹងមានន័យថាការណានដែលយើងបោះសារធាតុពលនឹងទៅលើដីអញ្ចឹងគឺຖືឲ្យមានការបំពុលដីផងដែរ មួយទៀតតើតើនៅក្នុងសម្람និងកាក់សំណោរគឺជាបញ្ហាដឋម1បាទអញ្ចឹងតើតើនៅក្នុងកាក់សំណោរឬក៏សម្람នេះក៏ជាបញ្ហាដឋម1ដែលធ្វើឲ្យមានការបំពល់ដីផងដែរបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចសង្កេតតាមរយៈរូបភាពបាទអញ្ចឹងយើងឃើញតាមនៅលើពិភពលោករបស់យើងគឺមាននៅកាក់សំណោរជាច្រើនហើយកាក់សំណោរទាំងអស់ហ្នឹងគឺมันត្រូវបានចោលវាដែលមានសម្ដាប់ធ្នាប់ហើយអញ្ចឹងគឺធ្វើឲ្យមានការបំពល់ហើយធ្វើឲ្យមានការប៉ះពាល់ដល់បរិស្ថានផងដែរបាទអញ្ចឹងយើងសូមចូលទៅដល់ស្លាយបន្ត បាទអញ្ចឹងគេថាហើយអ្វីដែលកាន់តែជាបញ្ហានោះគឺជាការរកកន្លែងទុកដាក់សម្រាមទាំងនោះធ្វើយ៉ាងណាมันឲ្យប៉ះពាល់ដល់សុខភាពមនុស្សជាតិនិងបរិស្ថានបាទអញ្ចឹងយើងឃើញថាកាក់សម្瑙ពីមួយថ្ងៃទៅមួយថ្ងៃគឺមានការកើនឡើងចំណែកឯការទុកដាក់សម្រាមហ្នឹងគឺមិនទាន់មានសន្តិបធ្នាប់ទេអញ្ចឹងគឺវាធ្វើឲ្យប៉ះពាល់ដល់សុខភាពមនុស្សជាតិរួមជាមួយនឹងបរិស្ថានផងដែរ បាទមួយទៀតសារធាតុពុលដែលត្រូវបានបំលាយសំទៅបំបាយនឹងហូរចុះទៅក្នុងដីបាទអញ្ចឹងសារធាតុពុលទាំងអស់ហ្នឹងដែលមាននៅលើកាកសំណល់ឬក៏សំរាមផ្សេងៗហ្នឹងគឺវាធ្វើឲ្យមានការបំពុលដីម្ល៉េះបាទមួយទៀតគឺឲ្យហើយធាតុគីមីទាំងនោះភាកច្រើនហូរចុះទៅក្នុងទឹកបើដែលយើងប្រើប្រាស់បាទអញ្ចឹងកាលណាដែលវាហូរចុះទៅក្នុងដីហើយនៅពេលដែលមានភ្លៀងឬក៏មានអីមកទឹកទាំងអស់ហ្នឹងនឹងហូរចុះទៅក្នុងប្រភពទឹកអញ្ចឹងគឺវាធ្វើឲ្យប៉ះពាល់ដល់ប្រភពទឹកផងដែរបាទអញ្ចឹងយើងសូម បាទស ্লাই ដ៍បន្តគឺថាសំណល់មួយចំនួនជាសំណល់ដែលអាចបំបាយបានដូចជាកាកសំណល់លេមួកសัตว์សំណល់រុក្ខជាតិនិងกระដាសបែបអញ្ចឹងដូចជាកាកសំណល់ដែលចេញពីសัตว์ឬក៏រុក្ខជាតិហ្នឹងគឺជាកាកសំណល់មួយដែរដែលបន្តែយើងអាចបំបាយវាបានបាទមួយទៀតសំណល់មួយចំនួនទៀតគឺជាសំណល់มันអាចបំបាយបានបាទដូចជាអំបែងកាវផ្លាស្ទិកតាមสําหรับសារល្អិតដបជួរ sumto កំប៉ុងជួរហើយកាកសំណល់ទាំងនោះអាចធ្វើឲ្យមានការស្ទះលូផងដែរបាទអញ្ចឹងតเตือนទៅនឹងកាកសំណល់រឹងរឹងដែលយើងមិនអាចបំបាយបានបាទ ឬជាអំបိုင်းកាវឬក៏ដបជួយទាំងអស់ហ្នឹងគឺយើងអាចប umbai បានទេអញ្ចឹងកាលណាដែលយើងបោះចោលវាពាសវាពីកាលវាຖືថាប៉ះពាល់ដល់បរិស្ថានហើយមួយទៀតបើស្អីយើងបោះវាចូលទៅក្នុងប្រភពទៅគឺຖືថាមានការស្ទះលូផងដែរបាទអញ្ចឹងយើងសូមចូលទៅ slides បន្តបាទ slides បន្តនេះគឺបង្ហាញអំពីចំណុចទី4វិញម្ដងដែលនាយកអំពីការកាត់បន្ថយការប្រើប្រាស់ឡើងវិញនិងការកែច្នៃសម្ណល់បាទឬក៏យើងនិយាយថាអែអេសសំដៅអែ air 3អញ្ចឹងមានថា air 3នេះគឺបង្ហាញអំពី air ដែលមានដែលយើងត្រូវការប្រើប្រាស់ឬកាត់បន្ថយឲ្យកាយច្នៃកាក់សម្ដារឡើងវិញបាទអញ្ចឹងបងប្អូនអត់ទាំងគ្នាអាចមើលទៅលើ air ទី1គេហៅថា reduce ដែលជាការកាត់បន្ថយហើយចំនួន air ទី2វិញគឺ reuse បាទអញ្ចឹងតាតទៅទៅនឹងការប្រើប្រាស់ឡើងវិញ ហើយ air មួយទៀតគ anyway> ឺ recycle អញ្ចឹងតាកទៅទៅនឹងការឆ្នៃប្រោរប្រាសបាទអញ្ចឹងទាំងអស់នេះគឺជា air 3ដែលបងប្អូនទាំងអស់គ្នាអាចយកទៅទន្ទែងបានឬក៏យើងយកទៅប្រើប្រាស់ដោយសារតែវាគឺជាចំណុចមួយដែលកាត់បន្ថយនេកាបំពល់បរិធានផ្សេងៗហើយយើងឃើញថាតេតងតទៅនឹងការសំណល់មួយចំនួនគឺយើងអាចយកវាមកកែឆ្នៃក្នុងការប្រើប្រាស់ឡើងវិញបានបាទអញ្ចឹងយើងសូមចូលទៅ slides បន្ត បាទស ্লাই តបន្តនេះគឺបង្ហាញអំពីចំណុចកនៃនីតិយោបពីការកាត់បន្ថយប៉រីម៉ានសំណល់បាទអញ្ចឹងយើងឃើញថាការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកអាចមានទំលាប់ទៅផ្សារយូកនត្របាទអញ្ចឹងមានថាតេទី1គឺយើងអាចកាត់បន្ថយនៃការប្រើប្រាស់នៅផ្លាស្ទិកឬក៏ថង់ផ្លាស្ទិកហ្នឹងគឺយើងអាចឆ្នៃទៅជាយកយើងអាចធ្វើជាកនត្រឬក៏យើងអាចទិញជាកនត្រដើម្បីយកទៅផ្សារដើម្បីកាត់បន្ថយនៃការប្រើប្រាស់ថង់ផ្លាស្ទិកផងដែរ បាទមួយទៀតកំព្យាយាមប្រាថងផ្លាស្ទិកឬក៏ជួអបាយអញ្ចឹងតាកតងទៅនឹងការប្រាប្រាស់ថងផ្លាស្ទិកហ្នឹងគឺយើងកំព្យាយាមឬក៏យើងតែផ្សារឬក៏យើងតែងបន្លែត្រីសាច់អីហ្នឹងគឺយើងអាចដាក់កន្ត្រកទៅអញ្ចឹងគឺយើងអាចជួយក្នុងការកាត់បន្ថយនៃការប្រាប្រាស់នៅថងផ្លាស្ទិកផងដែរបាទមួយទៀតមិនត្រូវប្រើម៉ូតូឬក៏យានយន្តក្នុងករណីមិនចាំបាច់បាទអញ្ចឹងមានថាចំពោះយានយន្តឬក៏ម៉ូតូផ្សេងៗហ្នឹងបើសិនជាករណីមិនចាំបាច់ទេយើងអាចទៅដើរអីខ្លះអញ្ច បាទមួយទៀតមិនត្រូវបើកម៉ាស៊ីនត្រជាក់ចោលបាទអញ្ចឹងតាកទនទៅនឹងការ ឧស្ម័នផ្សេងផ្សេងដែលចេញពីម៉ាស៊ីនត្រជែកហ្នឹងក៏ធ្វើឲ្យប៉ះពាល់ដល់បរិស្ថានដែរអញ្ចឹងគឺយើងមិនត្រូវបើកម៉ាស៊ីនត្រជែកចោលទេបាទមួយទៀតមិនត្រូវប្រើប្រាស់អក្សរសិល្ប៍ដោយឥតប្រយោជន៍តែអញ្ចឹងតក្កត់ទៅនឹងការប្រើប្រាស់អក្សរសិល្ប៍ហ្នឹងគឺយើងមិនអាចប្រើវាចេះតែបើកវាចោលឬក៏ករណីមិនចាំបាច់ក៏យើងប្រើវាអញ្ចឹងគឺយើងត្រូវប្រើវាឲ្យបានសមស័ក្សមទៅតាមពេលវេលាបាទមួយទៀតមិនត្រូវបើកតាក់ចោលបាទអញ្ចឹងតក្កត់ទៅនឹងទឹកនេះក៏យើងត្រូវតែការកាត់បន្ថ ក៏អាចប្រឈមមុខនឹងការខ្វះតາດខ្វះខាតទឹកប្រើប្រាស់ផងដែរបាទអញ្ចឹងយើងសូមចូលទៅដល់ស ্লাই បន្តបាទស ্লাই បន្តនេះគឺជារូបភាពមួយដែលបងប្អូនទាំងអស់គ្នាប្រហែលជាអាចស្គាល់បាទគឺជាកិនត្រូបាទអញ្ចឹងកិនត្រូនេះគឺយើងអាចកែច្នៃវាយកមកប្រើប្រាស់ដល់យើងຢູ່ទៅផ្សារអញ្ចឹងទៅយើងអាចដាក់បន្លែត្រីផ្សាច់បានច្រើនហើយយើងជួយកាត់បន្ថយនៃការមិនច្រកថងផ្លាស្ទិកផងដែរបាទអញ្ចឹងយើងសូមចូលទៅដល់ស ্লাই បន្ត បាទស ্লাই តបន្តគឺបង្ហាញអំពីចំណុចខដែលនិយាយអំពីការប្រើប្រាស់ឡើងវិញនិងការកែច្នៃបាទអញ្ចឹងតយើងទៅនឹងការប្រើប្រាស់ឡើងវិញនិងការកែច្នៃបាទអញ្ចឹងគឺថាការប្រើប្រាស់ជាថ្មីឬការកែច្នៃសម្ណល់គឺជាកតាមួយកាត់បន្ថយសម្ដៅទាំងស្រុងបាទអញ្ចឹងកាលណាបើសិនជាយើងចេះឆ្នៃកែច្នៃហើយឬក៏យើងយកវាមកធ្វើសម្រាប់ជាការប្រើប្រាស់ឡើងវិញគឺជាវិធីមួយនៃការកាត់បន្ថយសម្ដៅបានច្រើនផងដែរ បាទមួយទៀតគេថាយើងអាចបាទអញ្ចឹងយើងអាចទីមួយគឺលាងសម្អាតដុំទឹកឬកោជ োয়া មានថាកោជ োয়া នេះនេះបាទអញ្ចឹងមានថាយើងអាចប្រើប្រាស់ដបទឹកឬកោជ োয়া នេះនេះនឹងយើងអាចលាងសម្អាតឬក៏យើងយកវាលាងសម្អាតហើយយើងអាចយកវាបានមកប្រើប្រាស់ lang វិញផងដែរអញ្ចឹងគេថាក្រដាសធ្វើសារជាថ្មីហើយតាកទិនតឹងក្រដាសហ្នឹងក៏យើងអាចធ្វើជាសារជាថ្មីផងដែរបាទអញ្ចឹងយើងចូលសូមចូលទៅ slide បន្ត បាទស ্লাই ដបន្តនេះគឺគឺធ្វើជីកម្ពស់បាទអញ្ចឹងដូចជាបន្លែផ្លែឈើជីលិមួសសัตว์បាទអញ្ចឹងតម្រូវតើនឹងការសម្ណល់របស់រោគជាតិតម្រូវតើនឹងបន្លែឬក៏ផ្លែឈើឬក៏ជីលិមួសសัตว์ហ្នឹងយើងអាចដាក់វាម្ដុំឬក៏យើងអាចរកកន្លែងមួយដែលចៅដែលមានស្តាប់ធ្នាប់អញ្ចឹងទៅយើងអាចបង្កើតបានជាជីកម្ពស់ផងដែរ បាទមួយទៀតគឺចំពោះជីកំផុសនេះគឺយើងអាចយកវាទៅដាំឬក៏យើងយកទៅវាទៅធ្វើជាជីសម្រាប់ដាំបន្លែឬក៏គ្រប់គ្រឹកជាផ្សេងផ្សេង។បាទមួយទៀតគឺយកទៅធ្វើគ្រឿងតាំងលម្អផ្សេងផ្សេងឬក៏យើងអាចធ្វើជាលួបានបាទអញ្ចឹងតកតងទៅនឹងកាកសំណល់មួយចំនួនគឺយើងអាចកែច្នៃវាទៅជាវត្ថុអនុសារវីឬក៏យើងអាចច្នៃវាទៅជាសម្ភារៈប្រើប្រាស់ឬក៏យើងអាចធ្វើជាលួផងដែរ។បាទហើយមួយវិញទៀតបងប្អូនទាំងអស់គ្នាអាចសង្កេតឃើញតាមរយៈរូបភាពនេះគឺជាកាក បោះរុក្ខជាតិឬក៏បាសັດហ្នឹងគឺយើងអាចឆ្នៃវាធ្វើជាជីកំប៉ុសហើយសម្រាប់ឲ្យរុក្ខជាតិយើងអាចយកទៅដាំតំណាំផ្សេងផ្សេងផងដែរបាទបងប្អូនទាំងអស់គ្នាមេរៀនរបស់យើងក៏បានបញ្ចប់ត្រឹមនេះហើយលោកគ្រូក៏មានជីមេរៀនសង្ខេបសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាបានស្ rawValue ជ្រាវបន្ថែមផងដែរ បងប្អូនទាំងអោកគ្នាមេរៀនរបស់យើងបានជាម្តដីបានចាប់ហើយប៉ុន្តែមុននឹងបងចាប់លោកគ្រូក៏សូមអរគុណដល់បងប្អូនទាំងអោកគ្នាដែលបានយកចិត្តទុកដាក់ក្នុងការតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់លោកគ្រូសង្ឃឹមថាបងប្អូនទាំងអោកគ្នានឹងចូលកាន់ពិសីចម្រើអំពីខ្លឹមសារនៃមេរៀនរបស់យើងលោកគ្រូសូមជូនពរបងប្អូនទាំងអោកគ្នាឲ្យមានសុខភាពល្អប្រាជ្ញាឆ្លៀវវៃនិងរៀនកាន់តែពូកែមួយវិញទៀតលោកគ្រូក៏សូមអភ័យទោសរាល់ពីពេចលលោះមួយចំនួនផងដែរសូមអរគុណនិងសូមជម្រាបលា